បាទជាបឋមសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាតាមដានវីដេអូនៅក្នុងការរៀនភាសាអង់គ្លេសទាំងអស់គ្នាថ្ងៃនេះខ្ញុំឃើញ clear មួយបាទចំណុចវេយ្យាករណ៍គឺ grammar spot ទាក់ទងពីការប្រើប្រាស់ពាក្យថា no ហើយនឹង no how ដោយសារតែបងប្អូនយើងមួយចំនួនគាត់អត់ដឹងពីរបៀបនៅក្នុងការប្រើប្រាស់ពាក្យ no ហើយ no how ណាហើយនៅក្នុងការប្រឡងអាចចំណុចហ្នឹងក៏អាចឃើញចេញមានដែរសម្រាប់ប្រឡងអញ្ចឹងបានខ្ញុំថ្ងៃអាទិត្យនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាអំពីបាទរបៀបនៅក្នុងការប្រើប្រាស់ពាក្យថា no ឬក៏ no how អូខេសង្ឃឹមថាបងប្អូនទាំងអស់គ្នាពេញចិត្តនៅក្នុងការរៀនចំណុចវេយ្យាករណ៍មួយនេះបាទអូខេហើយចាប់ដើមទាំងអស់គ្នាតែម្ដងពាក្យថា no បាទ no យើងប្រើនៃរូបមន្តនេះបាទបងប្អូនអាចយកសៀវភៅមកកត់ទុកអូខេសាប់ជិច plan no how បាទតើតើពី no how ទេមិនមែន no ទៅទេទេបាទសាប់ជិចបង no how បូកមួយទៀតគឺពាក្យបាទ clear ថា verb in infinitive ណាបាទគឺគេអាចសាប់ជាមួយនឹង to infinitive ហើយយើងមើលឧទាហរណ៍នេះទៅយើងយល់ហើយឧទាហរណ៍ថា Bill knows how to play football អញ្ចឹងយើងប្រើពាក្យថា no how បូកជាមួយនឹងto infinitive ឬក៏កិច្ចអាសាប់នៅក្នុង infinitive អូខេបាទលោក Bill នេះដឹងពីរបៀបលេងបាល់ទាត់បាទលោក Bill ដឹងពីរបៀបលេងក្នុងការលេងបាល់ទាត់អូខេឧទាហរណ៍she know how to learn English នាងដឹងពីរបៀបរៀនភាសាអង់គ្លេសបាទនាងដឹងពីរបៀបនៅក្នុងការរៀនភាសាអង់គ្លេសអញ្ចឹង subject បង no បងនឹងហៅ to បូកជាមួយបងបូក no how sorry បងនឹង to infinitive ឬក៏កិច្ចអាសាបែប infinitive អញ្ចឹងត្រូវចាំត្រូវកត់រូបមន្តនេះបាទកុំឲ្យច្រឡំនៅក្នុងការប្រើប្រាស់ផ្សេងទៀតបើសិនមកពេលប្រឡងគេអាចដាក់បាទ tray មកយកឲ្យយើងបំពេញនៅក្នុងចន្លោះនីមួយនីមួយគេឥឡូវចូលមកចំណុចមួយទៀតមកអំពីរូបមន្តមួយគឺសាប់ជីកបូកនឹង no បូកជាមួយនឹងបាទ noun ឬក៏ prepositional phrase ឬក៏បូកជាមួយនឹង sentence អញ្ចឹង prepositional phrase prepositional phrase គឺជាអីគេគឺជាអាយតនិបាតបូកជាមួយនឹងបាទ noun អញ្ចឹងណាបាទបូក sentence ហើយនឹង sentence វាមាន3 noun និង prepositional phrase ហើយនឹង sentenceឧទាហរណ៍ they know about the way to do business to do go ban to run go ban ណាចំណុចនេះពួកគេដឹងពីបាទពួកគេដឹងអំពីមធ្យោបាយដើម្បីធ្វើអាជីវកម្មអញ្ចឹងអាពាក្យណាដែលជា prepositional phrase សាប់ជិចបង no បូកជាមួយនឹង prepositional phrase អានេះបាទ prepositional phrase មួយទៀត Kim Huy know that អញ្ចឹងអានេះបូកមួយ sentence ណា no បាទតែបិទភ្លេច s មួយបាទគឹមហួយដឹងថាមានជនជាតិចិនជាច្រើនអ្នកដែលរស់នៅឬក៏នៅក្នុងខេត្តកំពង់សោម KS ណាកំពង់សោមអញ្ចឹងអានេះបងមួយ sentence ណាបាទអានេះគេហៅថា sentence ហើយបាទ sentence មួយទៀត Nary knows the answer to the question Nary ដឹងចម្លើយឆ្លើយទៅនឹងសំណួរបាទអានេះបូកជាមួយនឹងគេហៅថា noun ទៅទេឬក៏ noun phrase ក៏បានដែរបាទអញ្ចឹងរំលឹកឡើងសារជាថ្មីអំពីរូបមន្តនៃការប្រើពាក្យបាទ no how ហើយនឹង no ទៅទេ no how ប្រើជាមួយនឹងគេហៅថាបែប to infinitive no បង noun បង prepositional phrase បង sentence អញ្ចឹង3ទម្រង់ហ្នឹងហើយបើសិនបើមានចម្ងល់ថងកន្លែងណាមួយបងប្អូនអាច comment សួរនៅខាងក្រោមវីដេអូក៏បាន call មកខ្ញុំក៏បានដែរគឺលេខទូរស័ព្ទ0962403256បាទអំពីរបៀបនៃការប្រើប្រាស់ចំណុចវេយ្យាករណ៍ណាមួយដែលបងប្អូនមិនយល់ណាខ្ញុំប្រសិនបើមានពេលខ្ញុំអាចឆ្លើយជូនបងប្អូនទាំងអស់គ្នាអូខេហើយបងប្អូនអាចមើលនៅក្នុងនេះលិខិតតបានតទៅពីការផ្សព្វផ្សាយបង្រៀនបងប្អូនអាចមើលទៅបាទមកផ្លែតឯងប្រសិនបើមានចំណាប់អារម្មណ៍អាច call តំណាក់តំណងសួរព័ត៌មានអំពីការរៀនភាសាអង់គ្លេសបានឬក៏ភាសាជប៉ុនភាសាកូរ៉េអេផ្សេងផ្សេងយើងមានសេវាកម្មបង្រៀនតាមផ្ទះតម្លៃសមរម្យមិនថ្លៃដូចតម្លៃអីផ្សេងៗទេបាទអូខេប៉ុណ្ណឹងចុះជម្រាបលាបាយបាយ